ួស្តីអតិជនអរគ្នាចឹងថ្ងៃនេះណែនាំពីប្រភេទដបមុំចំណុះ11លេខស្មើនឹង330 ml ប្រភេទនេះគឺជាប្រភេទដបមុំសម្រាប់ក្មេង6ខែឡើងរហូតដល់មួយឆ្នាំតែម្ដងក្បាលមុំវាទន់ៗស្រួលប្រើមែនទែនដោយសារជាប្រភេទសម្រាប់ក្មេងទូទៅចឹងណាចឹងក្បាលមុំវាគេផលិតមកទន់ទេហើយមានក្រឹតលេខច្បាស់លាស់មានថែមដៃជូនមួយទៀតធម្មតាវាមានដៃទៀតនេះមានថែមជូនណាហើយដៃនឹងក៏អាចដោះចេញបានធម្មតាដាក់ក្នុងម៉ាស៊ីនចំហុយដបស្ដោះដបបានធម្មតា BPA free ហើយមានចុះដល់ 50% អរគុណ